នាព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024អាដាមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាអនុប្រធានប្រចាំការគណៈកម្មាធិការពិសេសដើម្បីជំរុញការរៀបចំនិងការអនុវត្តគម្រោងប្រជិះហ្វូណនដេជោបានអញ្ជើញដឹកនាំសមាជិកសមាជិកានៃគណៈកម្មាធិការពិសេសចូលពិនិត្យទីតាំងដំរាយផ្លូវទឹកគម្រោងប្រជិះហ្វូណនដេជោចាប់ពីព្រែកតាហ៊ីងទៅព្រែកក្បាលខ្មោចស្ទឹងអង្គបុរីនិងស្ទឹងអូកាវរហូតដល់ព្រំប្រទល់កម្ពុជាវៀតណាមនិងបានបន្តចូលពិនិត្យទីតាំងគ្រោងសាងសង់ទ្វារទឹកនាវាចរត្រង់ទំនប់អូតុមស្ថិតនៅក្នុងខេត្តតាកែវអញ្ជើញចូលរួមចូលពិនិត្យនេះរួមមានអាដាមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាដាមថៅចេថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមអាដាមសាត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលរួមនឹងអាជ្ញាធរខេត្តពាក់ព័ន្ធនានាផងដែរនៅក្នុងដំណើរនៃការចូលពិនិត្យនេះអាដាមសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាអនុប្រធានប្រចាំការគណៈកម្មាធិការពិសេសដើម្បីជំរុញការរៀបចំនិងការអនុវត្តគម្រោងប្រជិះហ្វូណនដេជោបានមានប្រសាសន៍បញ្ជាក់ដូចនេះថាបាទសូមជម្រាបថាព្រឹកនេះយើងខ្ញុំមានអរំរដ្ឋមន្ត្រីក្រសួងសាធារណការជូនអរំរដ្ឋមន្ត្រីធនធានទឹកអរវត្តខេត្តកណ្ដាលមានតាកែវមានកែបកំពតដែលចូលរួមទាំងអស់តាមមើលតម្រាយប្រជិះហ្វូណនរបស់យើងប្រជិះហ្វូណនរបស់យើងគឺជាប្រជិះមួយដែលយើងមិនតែប្រជិះមួយគឺមួយក្នុង3ដែលសម័យហ្វូណននេះយកបានជីកមួយគឺអូកែវមួយវិនទេពីរប្រជិះហ្វូណនយ៉ាងនេះបាទអញ្ចឹងយើងមើលតម្រៃហ្នឹងហើយប្រជិះហ្វូណនយើងមានចម្ងាយ180គីឡូម៉ែត្រក្នុង180គីឡូម៉ែត្រនោះ135គីឡូម៉ែត្រគឺយើងក៏ថាបង្រីកទេណាអត់កែកុនទេព្រោះវាត្រង់ល្អ38គីឡូម៉ែត្រវាថ្កៃខ្លះវាកោងអញ្ចឹងយើងត្រូវធ្វើវាត្រង់ណា38គីឡូម៉ែត្រអញ្ចឹងយើងជីកថ្មីតែ7គីឡូម៉ែត្រទេសូមជម្រាបឲ្យច្បាស់ថា7គីឡូម៉ែត្រនៅកែបដែលជីកទៅដល់ទឹកសមុទ្រយើងតែម្ដងអញ្ចឹងមិនមែនយើងខ្ញុំជីកប្រែកថ្មីទេសូមបញ្ជាក់ឲ្យច្បាស់គឺប្រែកធម្មជាតិបរមរានរបស់ខ្មែរយើងគាត់38គីឡូត្រូវតែធ្វើឲ្យវាត្រង់កុំឲ្យបកោងតែអញ្ចឹងកប៉ាល់បើកកើតទេបាទណាសូមជំនួយសូមបញ្ជាក់ឲ្យច្បាស់ទីមួយឲ្យយើងយល់មិនមែនយើងជីកកង្ហែកកង្អកដូចអ្នកខ្លះថាយើងជីកប្រែកកង្ហែកកង្អកអីហ្នឹងអត់មែនទេយើងតម្រង់អាប្រែកកង្អកហ្នឹងឲ្យវាត្រង់ហើយត្រង់ទេហ្នឹងទី1សូមជម្រាបបាទអញ្ចឹងយើងមកមើលថ្ងៃនេះកន្លែងឈរនេះគឺកន្លែងទ្វារទឹកទី2ទ្វារទឹកទី1នៅជិតមេគង្គទ្វារទឹកទី2នៅតាកែវទ្វារទឹកទី3នៅកែបយើងត្រូវការទ្វារទឹក3នេះដើម្បីយើងធ្វើម៉េចរៀបចំទៅកោចទឹកសាបហូរទៅសមុទ្រចោលទឹកប្រៃវាហូរចូលមកវិញបាទសូមជម្រាបដល់ទ្វារទឹក3ទ្វារទឹក3នេះយើងអាចមានលទ្ធភាពបើកវា21ម៉ោងក្នុងមួយថ្ងៃ21ម៉ោងក្នុង24ម៉ោងបើកចោលទាំង3ក៏បានដែរអត់មានបញ្ហាទេបាទប៉ន្តែយើងពេលខ្លះយើងត្រូវបិទពេលនីវ៉ូទឹកសមុទ្រវាទាបពេកអញ្ចឹងវាខ្លាចទឹកហូរចេញយើងបិទទៅបាទដល់ទឹកចូលមកវិញវាខ្លាចទឹកហូរចូលទឹកប្រៃចូលទឹកសាបយើងបិទទ្វារទៅជាធម្មតាទឹកវាស្មើគ្នានៅវងវាខ្ញុំសូមជម្រាបថាប្រែកនេះទៅតឹង100ម៉ែត្របាទបាទវាជម្រៅ5ម៉ែត្រ4ទឹកហើយចម្រិតធឺនាវាចោគឺ80ម៉ែត្រសូមជម្រាបថា5ម៉ែត្រ4ទឹកនេះ
មិនមែនជីក5ម៉ែត្រ4តឹកលើដូចថាយើងឈរលើផ្លូវនេះ5ម៉ែត្រ4តឹកទេ5 5ម៉ែត្រ4តឹកប្រៀបធៀបទឹកទៀបបំផុតនៅទន្លេមេគង្គនិងទន្លេបាសាក់របស់យើងសូមជម្រាបថាអញ្ចឹងបើនៅប្រាំងយ៉ាងតិច5ម៉ែត្រ4តឹកបើនៅវសាអាចឡើងដល់កន្លែងខ្លះ10ម៉ែត្រ5 10ម៉ែត្រនេះសូមជម្រាបថាយើងអាចដឹកតំណែងរហូតដល់3000តោនទៅតាមប្រែកជីករបស់យើងបាទណាខ្ញុំសូមបញ្ជាក់ផងដែរអំពីផលប៉ះពាល់ព្រោះបងប្អូនប្រិយមិត្តលោកពេញបារម្ភណាថាយើងមិនទាន់បានទូទាត់សងគាត់អីសូមជម្រាបថារដ្ឋាភិបាលមិនទាន់យកដីកន្លែងណា1ម៉ែត្រនៅឡើយទេអត់ទាន់តែសុទ្ធកំពុងតែត្រាស់សេកន្លែងណាចប់ហើយវាយបកគោលហើយទើបក្រសួងសេដ្ឋកិច្ចនិងវត្ថុដែលជាសេនាធិការបរិរដ្ឋាភិបាលយើងលោកនឹងទៅដោះស្រាយបញ្ហាផលប៉ះពាល់នោះមិនមែនតែស្កែនដោះស្រាយនេះស្អែកឲ្យរឿងចេញទេគាត់មានកម្មវិធីរបស់គាត់ច្បាស់ណាស់អញ្ចឹងសូមបងប្អូនប្រិយប្រិយលោកកុំបារម្ភឲ្យសុទ្ធកុំស្ដាប់ពាក្យចចាមរាមកាក់ពាក្យញុះញង់ថារដ្ឋាភិបាលយកដីធ្លីណាមិនបង់កម្រៃជូនគាត់ត្រឹមទៅមិនមែនចឹងទេគឺមានក្រុមការងារពិសេសរបស់ក្រសួងសេដ្ឋកិច្ចនិងកម្រិតថោកនេះសូមបញ្ជាក់ឲ្យច្បាស់ថ្ងៃនេះបងប្អូនខ្លះបារម្ភថាប្រិយជីក100ម៉ែត្រហេតុដូចម្ដេចយកដីគាត់ហួសពី100ម៉ែត្រសូមជម្រាបថាកន្លែងខ្លះ160ម៉ែត្រកន្លែងខ្លះ300ម៉ែត្រដោយសារអីក្បាលវាត្រូវបត់អម100ម៉ាត់បាត់ពេលបង្កើតអញ្ចឹងចាំទីតាំងហ្នឹងយើងធ្វើឲ្យធំ300ម៉ែត្រកន្លែងខ្លះយើងកន្លែងសម្រាកកន្លែងចាក់សាំងឲ្យកណូតឲ្យកប៉ាល់អញ្ចឹងបើទៅធំយ៉ាងហ្នឹងណាជួយតែគុំថាឯងមិនចេះទៅយកធំលឹះឲ្យពី100ម៉ែត្រយកទៅកន្លែងណាទៅប៉ះពលតែយើងត្រូវបង្រីកឲ្យវាធំអញ្ចឹងកប៉ាល់បាត់បានទេបាត់បង្កើតវាចេញពីទន្លេមេគង្គទន្លេឡកែបទៅបាត់មកវិញមិនបានទេយើងទៅកន្លែងគេបាត់ថយក្រោយវិញបានអញ្ចឹងកន្លែងខ្លះ300ម៉ែត្រសូមជម្រាបបាទអត់ចាច់ច្បាស់ណាបាទនឹងមួយមួយទៀតសូមជំរាបច្បាស់ដែរមានពាក្យចាំបារាមមានមេខ្យល់ខ្លះបានទៅប្រាប់ថានេះត្រូវការធ្វើការងារជាកម្មករបើកគ្រឿងចាក់សម្រាប់គម្រោងប្រៃជីហ្វូណានត្រូវបង់លុយឲ្យគេណែខ្លះគេបង្កើតជា Telegram Group បង់លុយគេ50ដុល្លារ100ដុល្លារខ្ញុំសូមជំរាបថាអត់មានត្រូវការអ្នកបើកគ្រឿងចាក់អីទេយើងមិនទាន់បើកការដ្ឋានយើងមិនទាន់បានធ្វើកិច្ចការនៅឡើយទេបើកការដ្ឋានថ្ងៃ5ខែ8បើកការដ្ឋានហើយក៏ប៉ុន្តែយើងកំពុងតែដោះស្រាយផលប៉ះពាល់សិនហើយគ្មានយើងខ្ញុំក្រសួងនឹងគ្មានទៅទាលុយទាកទេហើយទៅបោះថាទាលុយ50ទៅ100ដុល្លារទើបបានធ្វើការបើកគ្រឿងចាក់គម្រោងប្រៃជីកនេះអត់មានសោះអត់មានគ្រឿងចាក់មួយគ្រឿងទេសូមជម្រាបជាងសូមបងប្អូនពិប្រតដែលមានអ្នកគេមកញុះញោមតែទោះថាសូមគេមកគៀងកោធ្វើការហ្នឹងហើយបងលុយកុំកាក់កុំបងឲ្យគេអត់ត្រូវបងឲ្យទេណាហើយបើឆ្ងល់ចង់បានព័ត៌មានពាក់ព័ន្ធប្រេជីហ្វូណនសូមអញ្ជើញចូលទៅគេហទំព័ររបស់ក្រសួងសាធារណការដឹកជូនគេហទំព័រប្រេជីហ្វូណនមាន group Telegram មាន Instagram មាន Facebook ចុះទៅសួរទៅមើលព័ត៌មានទៅណាស់តើយកអត់មានព័ត៌មានជឿចេះតែនិយាយមិនត្រូវមិនកើទេណាយើងខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ណាអត់មានជីកប្រេកកង្កងដូចកតុយស្វាទេអាហ្នឹងនិយាយច្បាស់តម្រង់កុំឲ្យវាកោងពេកថាមិនដឹងឲ្យសួរអ្នកមិនដឹងសូមសួរហើយចូលមើលគេហទំព័រប្រេកជីកពុណរបស់យើងដែលគ្រប់គ្រងដោយក្រសួងសាធារណការនិងដឹកជញ្ជូនរបស់យើងនេះកុំចិត្តថាចិត្តនិយាយអត់ត្រូវរឿងឥឡូវនេះយើង
ចង់បញ្ជាក់ទៀតថាប្រមើលមុននេះមកដល់ពេលនេះវាមិនដែរអញ្ចឹងណាអញ្ចឹងយើងនេះមានទាំងអស់តម្រៃផ្លូវសូមជម្រាបថាក្រសួងសាធារណជនលោកមានទាំងអស់តម្រៃផ្លូវទីពេញនេះនេះសតម្រៃផ្លូវនេះកន្លែងយើងឈរនេះបាទបាទណាអញ្ចឹងយើងមានអស់ហើយតម្រៃហ្នឹងហើយសូមជម្រាបថាផលប៉ះពាល់លើផ្លូវហ្នឹងផ្ទះប្រហែលខ្នងយើងនឹងទៅហើយយើងបានថតទុកហើយ drone ដីប្រហែលហិកតាយើងបានថតទុកអស់ហើយរោងចក្រមួយក៏មានយើងថតអស់ហើយមានកន្លែងទាំងអស់ផលប៉ះពាល់ប៉ុន្តែយើងមិនទាន់បានទៅជួបគាត់បញ្យលគាត់ហើយសងវាមិនណាអាហ្នឹងទុកឲ្យក្រសួងសេដ្ឋកិច្ចមរតកលោកមានតួនាទីទៅធ្វើកិច្ចការទៅតាមនេះសតទាំងអស់មានទាំងអស់នេះសតបលាយយើងមានអស់បាទពីក្រុងដុនកែវនេះទៅខាងកពតទៅខាងកែបហ្នឹងភាគច្រើនជាបលាយបលាយធំយើងមានហើយបាទបលាយចាស់ទាំងអស់លើកឡើងតែ7គីឡូនៅកែបដល់អត់មានវាមានតែកង្កែកងាត់ទុយចៃទុយពេកយើងទៅជី7គីឡូក្រៅមានទាំងអស់បាទគាត់ថាលើវាអត់មានទឹកអ្នកតិចមានពីលកម្ដៅសាមានហើយប្រាំងអត់មានទេដូច្នេះមកយើងត្រូវតែជីកវាហ្នឹងឲ្យបានទឹករហូតទាំងប្រាំងទាំងវាសាបាទ20ថ្ងៃក្រោយយើងបើកការឋានអ្វីទៅជាបច្ចុប្បន្នភាពការងារនៃគម្រោងអីដល់បើការងារគម្រោងគឺថាក្រុមការងារក្រសួងសាធារណជនគាត់ទូកាជាមួយក្រុមហ៊ុនសាងសង់បានចុះទៅសម្ភាសពជាបរិបទតាមផ្លូវរៀបចំមើល EIA បន្ថែមទៀតការសិក្សាបន្ថែមទៀតលើនឹងយើងខ្ញុំក្រសួងសាធារណជនកំពុងពិភាក្សាគ្នាតើថវិការបៀបម៉េចចូលមកតាមណាអញ្ចឹងយើងខ្ញុំទាំងពីរនាក់ហ្នឹងនឹងទៅទីក្រុងប៉េកាំងខែ8នេះឯងដើម្បីពិភាក្សាជាមួយនឹងខែ9សំដុសខែ9ថ្ងៃ9ជួបគេជាមួយក NDRC ដូចជា CDC របស់ចិនអញ្ចឹងតែចង់បានព័ត៌មានបន្ថែមយើងទៅបញ្យលបន្ថែមទៅគេបាទតែប៉ុណ្្នឹងទេឥឡូវយើងធៀបដល់មកកាលហ្នឹងហើយផ្នែកទី1 21គីឡូក្រុមហ៊ុនបានបង្កើតហើយរវាងកំពង់ផែព្រំពេញកំពង់ផែក្រុងសិនុនិងក្រុមហ៊ុនឯកជនខ្មែរមួយបានបង្កើតក្រុមហ៊ុនហើយបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មហើយបាទអានឹងធ្វើហើយឯងអញ្ចឹងយើងចូលទី2គឺ SPC2ទី2ទលីបសារហូតប្រៃជាហ៊ីងចេញដល់កែបបាទណាអាហ្នឹង154គីឡូម៉ែត្រយើងកំពុងពិសារបង្កើតក្រុមហ៊ុនយើងឈ្មោះក្រុមហ៊ុនហើយប៉ុន្តែមិនទាន់បានបង្កើតនៅឡើយទេបាទអាហ្នឹងដល់បង្កើតហើយនេះយើងឈានទៅរកការចរចាកិច្ចព្រមព្រៀងសម្បទានបាទជាមួយក្រុមហ៊ុនទាំងពីរផ្នែកខាងលើនិងផ្នែកខាងក្រោមបាទតែប៉ុណ្្នឹងទេ48ខែនៃគម្រោងហ្នឹងមើលទៅអាចហើយតាមអីដែលជាផែនការនៃការគ្រោងទុកទេអីដល់បាទយើងគ្រោងថាធ្វើ48ខែបាទធ្វើមិនឲ្យចប់បើថាបានលឿនជាង48ខែជាការល្អបាទប៉ុន្តែធម្មតាឃើញផ្លូវទីផ្លូវលឿនលឿនព្រំពេញក្រុងសេនុយើងថា48ខែមែនតើគឺយើងធ្វើចប់9ខែមុនអញ្ចឹងខ្ញុំសង្ឃឹមថាក្រុមហ៊ុនដែលដាក់ទុននេះនឹងខិតខំប្រឹងប្រែងធ្វើឲ្យបានមុន48ខែផងបាទនេះការគ្រងទុកការសង្ឃឹមរបស់យើងអញ្ចឹងយើងអាចនិយាយថាមកដល់ម៉ោងនេះអត់មានអ្វីរាំងស្ទះទេមកដល់ម៉ោងនេះអត់មានរាំងស្ទះទាំងអស់លើគម្រោងនេះសូមជម្រាបអត់មានរាំងស្ទះអីទាំងអស់អញ្ចឹងកុំបារម្ភអំពីការរាំងស្ទះយើងធ្វើការរហូតយើងស្កាត់ស្កាត់ប៉ុន្តែយើងធ្វើការបាទយើងនិយាយថាពឹងនឹងហើមចិនអញ្ចឹងយើងសាងសង់ផ្លូវលេខ5ពឹងថាមិនគេហ្នឹងជប៉ុនអោះផ្លូវខ្លះកូរ៉េខ្លះទានាគេពុបលោកអ្នកបលាយ15ទានាគេអមរអាស៊ីអតិហោយើងយកប្រាក់កម្ចីសម្បទានដែលមានការប្រាក់ទាប
មកកសាងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរបស់យើងបើការប្រាក់យើងខ្ចីពីធនាគារពិភពលោកធនាគារអាវុធអាស៊ីចិនជប៉ុនការប្រាក់ 0.01% 0.5% វាទៀតយើងទៅខ្ចីហើយយកលុយយើងដាក់ធនាគារបាន 3-4-5% តែខ្ចីគេថាមិនដល់ 6% មកខ្ញុំខ្ចីអញ្ចឹងម្ល៉េះមានប្រទេសណាគេយកលុយ 100% ទៅធ្វើកម្រងទេក្រុមហ៊ុនចិនដូចគ្នាគេមិនដាក់ទុនលើប្រៃជីនេះគេដាក់ទុនគេដល់ 20% ទេគេខ្ចីធនាគារ 80% គេមិនដែលយកទុន 100% មកលើធ្វើលើកម្រងណាទេអញ្ចឹងគ្មានតាយើងពឹងផ្អែកទៅលើចិនទេអ្នកណាឲ្យយើងខ្ចីលុយសម្បទានហើយគ្មានលក្ខខណ្ឌសូមនិយាយច្បាស់អត់មានលក្ខខណ្ឌតម្រូវថាយើងត្រូវធ្វើនេះទើបគេឲ្យលុយយើងទេលក្ខខណ្ឌមួយគត់ប៉ុន្តែលក្ខខណ្ឌពីរយោធ្វើម៉េចប្រាក់ចំណេញលើសេដ្ឋកិច្ចឲ្យលើស 12% កុំឲ្យប៉ះពាល់ឬបរិស្ថានពីរហ្នឹងដោះស្រាយបានយើងអាចខ្ចីប្រាក់កម្ចីហ្នឹងមកកសាងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរបស់យើងគ្មានពឹងទាំងហើមណាទីជាការដាក់ទុនគេក៏ចង់បានចំណេញដែរហើយយើងតេទៀនអ្នកវិនិយោគដាក់ទុននៅកម្ពុជាហើយសប្បាយចិត្តណាដែលគេមកដាក់ទុននៅកម្ពុជាបានទីថាម៉េចគេទុកចិត្តលើរាជរដ្ឋាភិបាលកម្ពុជាគេទុកចិត្តលើសុខសន្តិភាពទើបគេយកលុយរាប់ពាន់លានមកដាក់នៅកម្ពុជាបើប្រទេសគ្មានសុខសន្តិភាពគ្មានស្ថិរភាពនយោបាយគ្មានការទុកចិត្តក្នុងការដឹកនាំឆ្លេះវៃរបស់សម្ដេចធិបតីតើដាក់ទុនទេបើប្រទេសមានសង្គ្រាមគេយកមកទេ1700លាននេះគេយកដាក់ទុនផ្លូវលម្អលឿនប្រវិវត្តទេអត់ទេនេះឲ្យបង្ហាញថាគេជឿទុកចិត្តទៅលើរដ្ឋាភិបាលយើងហើយមិនតែបន្ទោសថាពឹងទៅហើមទៅណាអត់ពឹងទៅហើមទេនឹងគេថាជាការដាក់ទុនដាក់វិនិយោគរបស់ផ្នែកឯកទុនយើងចង់បានហ្នឹងរឿងប្រជិចរឿង CLV ខ្ញុំសូមជម្រាបថាអត់មានយកទុនខេត4ខ្មែរដាក់មួយខេត4ឡាវបូកមួយវៀតណាមរកស៊ីរួមគ្នាចែកចំណេញគ្នាទេយើងធ្វើខាងយើងគេធ្វើខាងគេសូមជម្រាបឲ្យច្បាស់អញ្ចឹងណាធ្វើគឺអាមេរិកាពីទឹកដីរបស់យើងខ្ញុំពេលនោះធ្វើរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មខ្ញុំធ្លាប់ចូលប្រជុំហើយ CLV នោះបាទខ្ញុំក៏ធ្លាប់ធ្វើក្រសួងធ្វើរដ្ឋមន្ត្រីក្រសួងសាធារណជនសាងសង់ផ្លូវពីស្នួលទៅសែនមនោរម្យពីមុនចូលទឹកដីកម្ពុជាខេត្តមណ្ឌលមរីចូលតាមណាចូលតាមវៀតណាមយើងបានកសាងផ្លូវយើងពីស្នួលទៅសែនមនោរម្យសែនមនោរម្យឡើងទៅកោះញែកឡើងទៅបានលុងដើម្បីតបជប់ខេត្តរបស់យើងពីបានលុងទៅអូយ៉ាដាវការពៀលទុលដែននៅអូយ៉ាដាវពីបានលុងមកអូពមន់ខេត្តស្ទឹងត្រែងកញ្ចេះស្ទឹងត្រែងទៅតាពាំងគ្រៀលអូពមន់ទៅព្រះវិហារពីផ្សែមរុំទៅដាក់ដាំដើម្បីការពៀទឹកដីរបស់យើងដើម្បីអភិវឌ្ឍប្រទេសជាតិយើងយើងគ្រាន់តែសហការគ្នាសហការក្នុងយ៉ាថាឧទាហរណ៍យើងធ្វើផ្លូវលេខ7របស់យើងពីកញ្ចេះទៅត្រពាំងគ្រៀលតភ្ជាប់ផ្លូវជាតិលេខ13របស់ឡាវបើយើងទៅជ័យគ្នាយើងទៅកន្លែងហ្នឹងឡាវថាគាត់មកនេះតើយើងធ្វើបរិកម្មធ្វើបរិកម្មមិនកើតមួយគ្នានេះយើងវិភាគសាងនេះថាខ្ញុំទៅផ្លូវហ្នឹងឯងរបស់ខ្ញុំណែឯងមកទល់គ្នាមកយើងអាចដឹកតំណែងឆ្លងកាត់ទៅវិញទៅមកបានទេសចរវាស្រួលបើយើងអត់ទៅជ័យគ្នាយើងទៅអញ្ចឹងគេទៅញក់ណែអាហ្នឹងកើតអញ្ចឹងណាមិនមែនយកខេតហ្នឹងដាក់ទុនរកស៊ីចំណេញខាតចែកគ្នាទេសូមជម្រាបឲ្យច្បាស់មិនមែនទេខ្ញុំធ្លាប់ធ្វើពាណិជ្ជកម្មខ្ញុំដឹងនៅក្រសួងពាណិជ្ជកម្មខ្ញុំ
ញុំធ្វើសារការធ្វើផ្លូវហេដ្ឋារចនាសម្ព័ន្ធដើម្បីការពារការពារឥឡូវអារមរដ្ឋមន្ត្រីកំពុងទៅសិក្សា9ហើយទំចប់ថ្មីថ្មី78 5ពីបានលុងទៅកតុយនេះមានកម្រងហើយសៀងប៉ាងចុះមកបានលុងបានលុងទៅតាវែនឡើងដល់កតុយនេះមានទាំងអស់នេះមិនមែនដោយសារយើងធ្វើរំប្រៅចិត្តណាស់ទេធ្វើដើម្បីការពារបូរណភាពទឹកដីរបស់កម្ពុជាធ្វើដើម្បីការរីចម្រើនខេត្តយើង4ដែលមិនសូវមានការអភិវឌ្ឍនេះមានគេដូចជាមិនប្រគេសំទុះគឺអង្គការមានចៃការក៏គេជួយជប៉ុនក៏គេជួយធ្វើម៉េចឲ្យប្រទេស3ហ្នឹងសហការគ្នាតបជាប់រៀបបានល្អគឺភាគច្រើននិយាយអំពីការតបជាប់ហេដ្ឋារចនាសម្ព័ន្ធដើម្បីជួយសម្រួលការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំង3រវាងខេត្តទាំង4ខ្មែរ4ឡាវដូច5វៀតណាមហ៎បាទតែប៉ុណ្្នឹងទេធ្វើម៉េចឲ្យការរកស៊ីបានលឿនទៅវិញទៅមកអញ្ចឹងទេអត់មានដាក់ទុនរួមគ្នាសូមជម្រាបថាតែយើងនិយាយថាដាក់ដកចេញមកកុំទៅរស់ស៊ីមកគេមានណារស់ស៊ីមកគេយើងធ្វើរបស់យើងគេធ្វើរបស់គេចាប៉ុន្តែយើងទៅចែកគ្នាអូពាណិជ្ជកម្មថាយើងយកចាំឧទាហរណ៍ថាយើងយកគោក្របីយើងទៅលក់ទៅខាងវៀតណាមទីហ្នឹងណាវៀតណាមគេថាច្បាប់គេបាត់លុយមកវិញគេឲ្យយកតែ2000ដុល្លារទេឆ្លងទឹកដីគេមកយើងថាអត់បានទេយើងអនុញ្ញាតឲ្យ10000ព្រោះយើងអនុញ្ញាតឲ្យ10000កាន់លុយ10000វៀតណាមថាអត់បានទេអញ្ចឹងយើងខិតខំចរចាណាស់ណាអត់ទេគូយកតែម្ដងម្ដងច្រើនណាយក2000មិនកើតអញ្ចឹងគេក៏ឡើងតែតាមហ្នឹងទៅនេះការចរចាអញ្ចឹងណាពាណិជ្ជកម្មមិនមែនគេជាធ្វើតាមយើងធ្វើតាមគេទេអត់មានទេច្បាប់គេមិនយើងក៏ច្បាប់គេច្បាប់យើងមិនគេក៏ច្បាប់យើងតែប៉ុណ្្នឹងបាទសហការគ្នាដើម្បីឲ្យវារីចម្រើនខេត្តរបស់យើង4ឡាវ4 5របស់វៀតណាមតែប៉ុណ្្នឹងទី1សូមឲ្យបងប្អូនប្រជាលោកឲ្យស្ងប់ចិត្តបាទទីដោយសារយើងដឹងហើយផលប៉ះពាល់ប្រហែលយើងមានហើយប៉ុន្តែក្រសួងសេដ្ឋកិច្ចលោកនឹងធ្វើដំណើរទៅក្រោយដើម្បីវិភាគសាដើម្បីវាយតម្លៃណាប៉ះពាល់មានខ្លះណាដើមឈើគាត់ប្រហែលដើមគេវាយទាំងអស់ណាដើមថ្នោតប្រហែលដើមស្មៃប្រហែលដើមឧទាហរណ៍អញ្ចឹងគាត់ធ្វើទាំងអស់ហើយគាត់នឹងបងកាខូខាត់សំឡងរបស់គាត់វិញទៅតាមហ្នឹងហើយគាត់មានក្រុមបច្ចេកទេសគាត់ថាអ្នកដីម្លំហ្នឹងតាមការវាយតម្លៃរបស់ថាក្រុមហ៊ុនឯកជនថាតម្លៃប្រហែលដុល្លារ1មេត្រការ៉េគាត់ធ្វើតាមហ្នឹងមែនគាត់ជឿនឹកឃើញអូសង់នេះសង់2ដុល្លារមេត្រការ៉េនេះសង់10ដុល្លារនេះសង់20ដុល្លារមែនទេគាត់វាយតម្លៃច្បាស់ណាតំបន់នេះប្រហែលតំបន់នេះប្រហែលអូវាលស្រែវាមិនអាចដូចជាប់នៅផ្លូវចិត្តមួយបានទេវាហុកនេះអញ្ចឹងនេះការធ្វើរបស់ក្រសួងសេដ្ឋកិច្ចនិងអាវិធុបាទគាត់ធ្លាប់ធ្វើហើយផ្លូវលបឿនលឿនភ្នំពេញទៅក្រុងសៀមរាបភ្នំពេញបាវិតផ្លូវខេត្តផ្លូវជាតិទាំងអស់ក៏ធ្វើធ្លាប់ធ្វើចាំមានបទពិសោធន៍អញ្ចឹងសូមបងប្អូនកុំបារម្ភអីកុំបារម្ភពេលវេលាមិនទាន់មកដល់ទេគាត់នឹងទៅឆាប់ឆាប់នេះហើយដើម្បីបញ្យលដើម្បីវាស់វែងអហើយគាត់ភ័យមិនរត់ឆ្ងាយខ្លះគាត់ថាភ័យតាម100ម៉ែត្រប៉ុន្តែយើងខ្ញុំថាអត់ទេកន្លែងយក300ម៉ែត្រមិន300ម៉ែត្រអាកន្លែងទឹកបាល់ទៅបាត់ហើយចំកន្លែងហ្នឹងហ្មងឧទាហរណ៍អញ្ចឹងអ្នកខ្លះគាត់សួរអញ្ចឹងថាមកទៅយកដីធំម៉េះបើប្រែកជី100ម៉ែត្រសោះមកយកដល់300ម៉ែត្រសុំខ្ញុំគាត់ថាកន្លែងហ្នឹងទៅកប៉ាល់ហ្នឹងទៅបាត់អញ្ចឹងត្រូវបាន100ម៉ែត្របើជីកន្លែងហ្នឹងអញ្ចឹងសុំកុំប្រួយបារម្ភកុំប្រួយបារម្ភថាបាល់យើងដោះស្រាយ
តាមគោលនយោបាយតាមច្បាប់ទម្លាប់ដែលយើងមានមិនមែនរំលោភយកដីបងប្អូនប្រដ្ឋមកកសាងប្រជាជាតិសូមបញ្ជាក់ឲ្យច្បាស់ហើយសូមកុំជឿនៅការញុះញង់ថារដ្ឋាភិបាលរំលោភយកដីមិនបង់ថវិកាជូនសងគាត់មិនមែនទេមិនមែនដាច់ខាតទេបាទសូមយកច្បាស់មែនបាទគម្រោងនេះគឺប្រយោជន៍ជាតិទាំងមូលតែម្ដងអញ្ចឹងសូមសរុបពោបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅតាមដងព្រែកជីកនេះណាតែផលប៉ះពាល់សូមអធិស្ឋានអធិស្ឋានណាយើងជៀសឲ្យបានច្រើនជាទីបំផុតកុំឲ្យប៉ះលំនៅឋានរបស់គាត់ព្រែកជីកហ្វូណុនដេជោដែលត្រូវតភ្ជាប់ពីទន្លេនៅសមុទ្រមានប្រវែង180គីឡូម៉ែត្រទៅទឹងមុខកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណ80ម៉ែត្រជម្រៅទឹកប្រមាណ 5.4 ម៉ែត្រនិងមានកន្លងនាវាចរចំនួន2កន្លងផ្លូវទឹកនេះចាប់ផ្ដើមពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកពោនៃទន្លេបាសាក់រួចចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់និងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ភូមិសាស្ត្រខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដោយនឹងត្រូវសាងសង់ស្ទើរទាំងស្រុងលើដំរាយខ្សែផ្លូវទឹកធម្មជាតិនិងផ្លូវទឹកបុរាណដែលបានបន្សល់ទុកស្រាប់តាំងពីសម័យអាណាចក្រហ្វូណុនមកម្ល៉េះក្នុងនោះផ្លូវទឹកធម្មជាតិដែលមានស្រាប់មានប្រវែងប្រមាណ135គីឡូម៉ែត្រផ្លូវទឹកត្រូវជីកតម្រង់កុំឲ្យកង់ពេកមានប្រវែងប្រមាណ38គីឡូម៉ែត្រនិងផ្លូវទឹកជីកថ្មីមានប្រវែងប្រមាណ7គីឡូម៉ែត្រដើម្បីកាត់បន្ថយកំណោងនិងកាត់បន្ថយចម្ងាយតភ្ជាប់ទៅកាន់សមុទ្រគម្រោងនេះនឹងសាងសង់សន្ទះផ្លូវទឹកចំនួន3កន្លែងស្ថិតនៅខេត្តកណ្ដាលខេត្តតាកែវនិងខេត្តកែបដែលធានាបាននូវប្រសិទ្ធភាពក្នុងការទប់ស្កាត់ការជ្រៀតចូលនៃទឹកប្រៃទៅក្នុងបណ្ដាញផ្លូវទឹកសាបនិងអាចកំណត់បរិមាណនិងអត្រានៃរំហូរទឹកសាបដែលត្រូវហូរចេញទៅសមុទ្របានប្រកបដោយប្រសិទ្ធភាពខ្ពស់គម្រោងនេះនឹងប្រើប្រាស់រយៈពេលសាងសង់ប្រមាណ48ខែនិងគ្រោងបញ្ចប់នៅក្នុងអំឡុងឆ្នាំ2028ខាងមុខដោយប្រើប្រាស់ទុនវិនិយោគសរុបប្រមាណ 1.7 ពាន់លានដុល្លារអាមេរិកក្នុងនោះទុនវិនិយោគរបស់សហគ្រាសសាធារណៈនិងក្រុមហ៊ុនក្នុងស្រុកមានចំនួន 51% និងទុនវិនិយោគរបស់ក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់ចិនមានចំនួន 49% ដោយការវិនិយោគនេះនឹងត្រូវអនុវត្តក្រោមរូបភាពសង្សងប្រតិបត្តិការផ្ទេរ BOT